សវាគមលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទបព័រមានថ្មីដែលតកតងទៅនឹងសុខភាពខ្សោយមិនទាន់បានចាក់អវ៉ាក់សាំងដូសជំរុញគួរមើលថែខ្លួនតាមវិធីនេះនៅបរទេសការចាក់អវ៉ាក់សាំងដូសជំរុញគេផ្ដល់អតិភិបឲ្យបុគ្គលមានប្រព័ន្ធភាពសាំខ្សោយឬបុគ្គលដែលមានជំងឺរ៉ាំរ៉ៃត្បិតអ្នកទាំងនោះងាយធ្លាក់ខ្លួនឈឺហើយប្រឈមការចម្លងនៃវីរុស COVID-19 ឬវីរុសបំផ្លាញខ្លួនដទៃបាទទៀតខ្ពស់ជាងអ្នកផ្សេងៗផងដែរយ៉ាងណាទៅមិញនៅសង្ហបុរីម៉ាឡេស៊ីថៃរួមទាំងកម្ពុជាការចាក់វ៉ាក់សាំងដូសជំរុញត្រូវបានផ្ដល់ជូនបុគ្គលជួរមុខព្រោះបុគ្គលទាំងនោះងាយរងគ្រោះជាងអ្នកមានប្រព័ន្ធភាពសាំខ្សោយទៅទៀតដូច្នេះសម្រាប់អ្នកមានសុខភាពខ្សោយឬជាបុគ្គលងាយនឹងឈឺប្រសិនមិនទាន់ទទួលបានវ៉ាក់សាំងដូសទី3ទេអ្នកអាចបំពេញសុខភាពខ្លួនឯងឲ្យរឹងមាំបានបាត់ដោយអីខ្លះប្រិមិត្តបាទតោះ1ញ៉ាំបន្លែផ្លែឈើឲ្យបានច្រើនព្រោះវាជាប្រភពនៃវីតាមីននិងសម្បូរជាតិរ៉ែល្អល្អ2បើរកផ្លែឈើមិនបានអាចញ៉ាំជាទឹកផ្លែឈើស្រស់ជំនួសក៏បានដូចជាក្រូចច្របាច់ទឹកប៉ោមឬទឹកផ្លែតាតឹមអឡាក់វាក៏អាចជំនួយកម្លាំងបានដែរ3មុនពេលចូលគេងគួរញ៉ាំទឹកដោះគោមួយកែវព្រោះវាជួយដល់ឆ្អឹងនិងកម្ចាត់អាការបាក់អស់កម្លាំង4បន្ថែមអាហារសម្បូរប្រូតេអ៊ីនបាទជាតិកាកសរសៃនិងសារធាតុប្រឆាំងអុកស៊ីតកម្មនៅក្នុងរបបអាហារប្រចាំថ្ងៃអាហារប្រភេទនេះក៏ងាយស្រួលក្នុងការរំលាយមិនពិបាកដល់រាងកាយត្រូវប្រើថាមពលច្រើនដើម្បីរំលាយអាហារទាំងនោះផងដែរ5បន្ថែមថ្នាំឬវីតាមីនបំប៉នដូចជាវីតាមីន C និងជាតិសង្កសីដែលជួយទ្រទ្រង់រាងកាយជាផុតបាទពីភាពខ្សោយ6ញ៉ាំទឹកឲ្យបានច្រើនតាមដែលរាងកាយត្រូវការជៀសវាងពីបញ្ហាខ្វះជាតិទឹក7ហាមចូលគេងយូរពេកឬយប់ជ្រៅលើសម៉ោង10បាទយប់ធ្វើយ៉ាងណាសម្រាប់ឲ្យគ្រប់7ទៅ8ម៉ោងក្នុងមួយថ្ងៃ8ទម្លាប់ហាត់ប្រាណជាប្រចាំទោះបីតិចតួចក៏គួរធ្វើបានយ៉ាងហោច15ទៅ30នាទីក្នុងមួយថ្ងៃផងដែរ9ប្រកាន់ខ្ជាប់នៅវិធានការសុខាភិបាល3ការពារ3កុំមុនដល់វេនអ្នកទៅទទួលវ៉ាក់សាំងការពារ COVID-19 ដូសទី3អញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទនេះគឺជារឿងរ៉ាវបាទទាំង9បើសិនជាបងប្អូនបាទសុខភាពខ្សោយមិនទាន់បានចាក់វ៉ាក់សាំងទេណាគួរតែមើលថែខ្លួនឯងបែបណាដើម្បីឲ្យខ្លួនឯងនឹងបានទៅចាក់វ៉ាក់សាំងដូសជំរុញបាទដូចជំរុញតកតងទៅនឹងអត្ថបទបាទព័ត៌មានសុខភាពនេះក៏សូមបញ្ចប់ជាចុងក្រោយ Admin Standard សូមជម្រាបលាបាទ